ក្រាបទូលព្រះមហាក្សត្រយានីលោកសៀវហ្វុងមកដល់ហើយសូមប្រថុយបង្គំមហាក្សត្រយានីមិនបាច់គួសមទេទេវតាហ្វាអត់ជួប3ថ្ងៃតើសុខសប្បាយដែរទីនឹងអ្នកខ្លះហៅលូពួកយើងមិនដាល់ជួបគ្នាអត់មិនក៏និយាយចឹង3ថ្ងៃមុនយើងជួបគ្នានៅសណ្ឋាគារអាខៀវលោកត្រាតែម្នាក់នោះមិនមែនជាលោកខ្ញុំនៅក្នុងរាជវាំងរហូតលោកប្រកាសជាច្រឡំមនុស្សហើយពិតមែនថ្មីត្បិតតែខ្ញុំមានអ្វីបញ្ជាក់ប៉ុន្តែលោកដូចជាបានចិត្តពីហើយមកអរគុណហើយអូយហប់ចិត្តស្លាប់ទៅហើយចាំបាច់អរគុណនេះលបងខាងនេះរបាំងស្បែកមុខមនុស្សដូចមែនតែនទិញមកពីណាទៅហ៎លូស៊ីហ្វុងកុំខុសស្នាអកុសលស្នាដៃរបស់លោកគួរសមប៉ុន្តែគួរស្ដាយខ្សែភ្នែកក៏មិនដូចពាក់អាវស្ដាច់ក៏មិនដូចជាស្ដាច់ដែរអឺលូស៊ីហ្វុងណែឯងចង់ធ្វើអីនោះអឺណែបើទេវតាហ្វាលូស៊ីហ្វុងឯងចង់ធ្វើស្អីសេណារបស់ខ្លាញ់ខ្លាញ់តែងតែឆាប់ភ័យខ្លាញ់ចាញ់ចរិតដើមរបស់គេគឺអញ្ចឹងមហាក្សត្រយ៉ាងនេះប្រហើននិយាយផ្ដេសផ្ដាសមានបំណងស្អីទៅព្រះអង្គជាមកដល ថ្លាមធំឃើញព្រះអង្គមិនកំលឹកជង្គង់សូមក្រើនថ្វាយបង្គំព្រះអង្គព្រះអង្គព្រះមេដាព្រះអង្គថ្លាមមកវិញហើយព្រះអង្គព្រះអង្គពិតជាព្រះអង្គរបស់យើងមែនព្រះមេដាយើងមកវិញហើយឡូហ្វីព្រះអង្គធ្វើដំណើរនៅហត់ឆាប់គ្រាព្រះអង្គទៅទៅអាទៅចាស់ទៅចាស់ណាទៅចាស់ព្រះមហាក្សត្រយានីទុកជីវិតឲ្យទូបង្គំផងរឿងនេះរឿងនេះអត់មានតាក់ទងនឹងទូបង្គំនោះទេព្រះមហាក្សត្រយ៉ាងនេះទូលមកគុំធ្វើការអត់ដឹងសូមប្រហាជីវិតទូលមកគុំចុះហ្វាស៊ីថ្លាមធំមែនហ៊ានសម្លាប់មនុស្សនៅក្នុងរាជវាំងផងឯងសេណាចាប់ខ្លួនគេទៅសេណាថ្លាមព្រះមហាក្សត្រយ៉ាងនេះដល់ដំណាក់កាលនេះទៅហើយគួរតែមានបន្ទូលការពិតប្រាប់ប្រោម្ចាស់ជីងទៅពួកឯងចេញទៅក្រៅទៅសេណាថ្លាមសេះសាយចេញសាយចេញតែលឿនឡើងព្រះមេដាព្រះមេដាចង់ធ្វើអីនោះនគរមិនអាចគ្មានក្សត្រទេបើយើងមិនប្រើវិធីនេះរាជការប្រកាសជារញ៉េរញ៉ៃហើយដូច្នេះព្រះមេដាការពិតព្រះមេដាបានដឹងពីដំបងមកម្លេះទូលបង្គំប្រហើនសូមមហាក្សត្រយ៉ាងនេះដាក់ទូមកចុះរឿងដែលយើងអាចកភិបលោកមានទោសស្អី
បាទកុំតែហ្វាស៊ីវជួយទប់ទល់ឲ្យយើងរាជការញ៉េរញ៉ៃបាត់ទៅហើយព្រះមក្សត្រយ៉ានីសូមមានព្រះរាជជាមកជួយមហាក្សត្រយ៉ានីហ្វាស៊ីវអត់មានទូដល់ស្លាប់នោះទេលោកសៀវហ្វុងខ្ញុំមានទូអីទៅជាដំបូងលោកមិនបានព្យាបាលប្រកាសណានោះទេលោកគ្រាន់តែប្រាវិធីបោកប្រាស់បំផន់ផ្នែកគេតែប៉ុណ្ណោះបោកប្រាស់កុហកស្ដាច់បែបនេះនៅថាគ្មានទូស្លាប់ទៀតហ៎គឺហួរមកលើនិយាយថាមែនទេជំនាញដូចគ្នាវិញងាយស្រួលនឹងដាក់កំហុសគ្នាណាស់តែត្រូវធ្វើដោយយន្តស្រលតែមន្ត្រីរាជការបង្កប់ឃាតករនៅសំណាក់អាឃាននៅក្នុងរាជវាំងតើមានទូដែរទេអាក្សត្រយ៉ានីនេះគឺជាសញ្ញារបស់សំណាក់អាឃានសំណាក់អាឃានសំណាក់អាឃានគឺក្រុមឃាតករឆ្លាក់នៅលើដៃពួកគេសិតតែមានសញ្ញាតែនេះប្រហែលម្ចាស់បានឃើញអង្គរៈរាជវាំងថ្មីមួយចំនួនណាស់ទេគឺមានសញ្ញាបែបនេះដូចគ្នាព្រះមេដាបនអាចបញ្ជាក់សម្ដីលូស៊ីហ្វុងគឺជាការពិតបានហ្វាស៊ីវខ្លាចបន្លំជាពេទ្យទេវតាចូលរាជវាំងគឺមិនអាចជួយព្រះជន្មព្រះអង្គបានទេសមាជិកពិតរបស់គេគឺជាមេក្រុមឃាតករនៅចាប់ដានាងតានហ្វុងទៀតផងមហាក្សត្រយ៉ានីពួកគេគឺបានធំត់ទេលើកដៃទុនមកគុំគឺមានសញ្ញាទេមើលមើលអត់មានទេអត់មានទេពួកឯងកុំចេះតែរករឿងហ្វាស៊ីវយើងស៊ូឯងព្រះអង្គមកពីកន្លែងណាពួកឯងកាន់ជើងគេគឺមកពីសង្ស័យយើងលូស៊ីហ្វុងយើងស៊ូឯងហួរមិនលើនៅឯណាហួរមិនលើត្រូវសំណាក់អាខេចាប់យកទៅបាត់ទូមង្គមនឹងព្រះអង្គកំពុងតែតាមរកហើយព្រះមេដាបើព្រះអង្គត្រឡប់មកវិញហើយគួរតែលែងអ្នកផ្ទះរបស់គាត់ទៅសូមបីតែឯងក៏កាន់ជើងគេដែរយើងស្មានថាឯងជាមនុស្សដែលគួរទុកចិត្តណាស់តែមើលរូបរាងរបស់ឯងនៅពេលនេះទៅហួរមិនលើនាំព្រះអង្គទៅដែលមិនបានប្រាប់គួរតែប្រហារជីវិតទាំងពូជហ្វាស៊ីវជួយរកវិធីដោះស្រាយឲ្យយើងចំណែកឯងវិញនោះរួមដៃជាមួយពួកគេក៏ហក់យើងតែយើងជឿឯងទេព្រះមេដាហួរមិនលើគឺមិនមែនទៅដោយអត់ប្រាប់ទេគាត់បានឲ្យសម្បត្តិពេលឆាក់ចេញទៅផ្ញើសម្បត្តិឲ្យឡើយជាតិឲ្យយកមកថ្វាយព្រះមេដាតែមេដាអត់ទទួលបានទេសរសេរសម្បត្តិមួយអាចនាំព្រះអង្គទៅបានហើយមេដាគិតមើលទៅហួរមិនលើគឺនាំព្រះអង្គទៅគឺព្រោះតែសមាជិកគ្រោះថ្នាក់ទៅធ្វើអញ្ចឹងសូមមេដាយល់ផងទៅត្រូវគឺត្រូវខុសគឺខុសមិនបាច់បកកាយទេទោះជាមានសម្បត្តិនេះមែនក៏យើងមិនលើកលែងតែគេដែរព្រះមេដាសូមមេត្តាអនុញ្ញាតឲ្យបុត្រចាត់កងទ័ពឲ្យការពារព្រះមេដាបាទព្រះអង្គត្រឡប់មកវិញហើយយើងធូរចិត្តច្រើនហើយមិនចាំបាច់រំខានឯងការពារទេលើកមុនឯងលើកតបចូលរាជធានីធ្វើតាមចិត្តឯងល្មើសនឹងនៃដូនតាមិនអាចឲ្យឯងធ្វើអ្វីផ្ដេសផ្ដាស់ទេពួកឯងចេញទៅហើយចាព្រះមេដាហួរមិនលើហ៊ានធ្វើអំពើបំពានបែបនេះគឺព្រោះតែមានឯងធ្វើជាខ្នងបង្អែកគេណាទៅសរសេរលិខិតរីគុណនឹងខំខ្លួននៅក្នុងដំណាក់រងចាំការកាត់ទោសព្រះមេដាមួយរយៈនេះក៏មិនបាច់ចូលរាជវាំងដែរពិចារណាកំហុសទៅហ្វាស៊ីវតើមើលព្រះអង្គជាមួយយើងព្យាបាលឲ្យត្រង់ផងទៅណាគូណោះថ្លៃពិសេសមេដាលែងទុកចិត្តយើងទៀតហើយយើងស្មោះចំពោះមេដារហូតតែមេដាបែរជាជឿមនុស្សថោកទាបនោះប្រោះម្ចាស់កុំខ្ញាល់ឆាំដល់ពេលកំហឹងមហាក្សត្រយ៉ាងនេះត្រូវសាបរលាបហើយនោះប៉ុន្តែហ្វាស៊ីវធ្វើការរៀបចំនៅចំពោះព្រះភ័ក្រមហាក្សត្រយ៉ាងនេះគេបដិសេធផ្លូវក្រៅរបស់យើងនេះពិតជាល្បិចរឹកមែនពេលនេះប្រោះម្ចាស់គួរទប់ទល់យ៉ាងម៉េចទៅវិញទៅព្រះមេដាលែងជឿយើងទៀតហើយតើមានដំណឹងអីពីអាស៊ីងទៀត
ក្រាបទូប្រអប់ម្ចាស់ពូទូបង្គំរកឃើញមូលដ្ឋានមួយនៅក្នុងសំណាក់អៅខៀវធ្វើឲ្យតែពួកគេរត់អស់ទៅហើយតែទូបង្គំរកឃើញរបស់មួយព្រះអម្ចាស់តតមើលចុះនេះគឺជារបស់តាន់ហ្វុងនេះគឺជាបញ្ជាក់ថាតាន់ហ្វុងគឺឃុំខ្លួននៅកន្លែងនោះនេះបញ្ជាក់ថាសំណាក់អៅខៀវគឺជាអ្នកចាប់ពួកនេះទេមិនបានទេយើងត្រូវចូលគាល់ព្រះមហាក្សត្រចានីឥឡូវនេះរឿងនេះពាក់ព័ន្ធដល់សុវត្ថិភាពរបស់តាំងហ្វុងព្រះអម្ចាស់ព្រះអម្ចាស់ព្រះមហាក្សត្រចានីមិនចង់ជួបនរណានោះទេព្រះអង្គត្រឡប់ទៅវិញទៅអេព្រះអម្ចាស់កុំឲ្យទុំមកគុំពិបាកអីរឿងនេះគឺប្រញាប់ណាស់សូមលោកប្រញាប់ទទួលថ្វាយព្រះមហាក្សត្រចានីទៅហ្វាស៊ីវថ្ងៃនេះព្រះអង្គយ៉ាងម៉េចដែរលោកមិនប្រែប្រួលទេក្រាបទូលព្រះមហាក្សត្រចានីព្រះអម្ចាស់អួយមានការសុំគាល់ឈប់សិនមហាក្សត្រចានីក្រៃថាឲ្យព្រះអម្ចាស់នឹងទ្រង់នៅដំណាក់រីគុណខ្លួនមែនទេបើទ្រង់ប្រតិទុនមហាក្សត្រចានីមានអំណាចអីម្សិលមិញទើបតែពីនៃឃុំខ្លួនទ្រង់ហើយថ្ងៃនេះក៏ចេញពីដំណាក់តែម្ដងជាងជាក់ស្ដែងណាគឺថាអត់មានគ្រប់ព្រះមហាក្សត្រចានីមហាក្សត្រចានីជាមេដាបង្កើតទ្រង់ហើយក៏ជាមេដារបស់នគរទាំងមូលដែរសាច់ញាតិនឹងរាជកិច្ចគឺថាមួយណាសំខាន់ជាងជឿថាមហាក្សត្រចានីប្រកាសជាដឹងច្បាស់ហើយមិនចាំបាច់ឲ្យទូលមកគុំនៃជ័យនោះទេសូមមហាក្សត្រចានីកុំឆៅឆាវពេកមានមនុស្សជាច្រើនចាំមូលទាំងមើលរបស់មហាក្សត្រចានីហើយព្រះអង្គអួយគឺជាកូនបង្ការរបស់មហាក្សត្រយ៉ានីកាន់តែមិនគួរណាបង្ខំមហាក្សត្រយ៉ានីថែមទៀតទូលមកគុំខ្លាចថ្ងៃក្រោយមានឈឺឆ្អែតនឹងនឹងព្រះអង្គម្ចាស់ផងឯងខ្លាំធំមែនមកពីទូលមកគុំយកចិត្តទុកដាក់នឹងមហាក្សត្រយ៉ានីពេកហើយនេះទើបលេចអត់បានគិតតែទូលមកគុំគឺមានបំណងល្អមហាក្សត្រយ៉ានីគឺជាមេដានៃជាតិព្រះអង្គម្ចាស់អ៊ីព្រះអង្គម្ចាស់តើនៅព្រះអង្គម្ចាស់អួយនោះគឺមានសង្ឃឹមឡើងសោយរីកស្មើគ្នាដូច្នេះព្រះមហាក្សត្រចានីព្រះតម្រីឲ្យច្បាស់មេការកណាថ្លៃពិសេសហៅគេឲ្យទៅវិញរីគុណប្រកាយទៅក្នុងរាជវាំងមានមនុស្សច្រើនមិញអាចបានស្ងប់ទៅមិញដឹងថាខ្លួនឯងធ្វើខុសត្រង់ណានោះក្រាបទូលព្រះអម្ចាស់ជុំមកខំទូមកគុំទៅហើយយ៉ាប្រអមម្ចាស់អួយឈុំមកទៀតទៅណាទូមកគុំក៏មិនដឹងថាបោះស្រាយយ៉ាងម៉េចដែរនិយាយរួមប្រអមម្ចាស់ជាងត្រឡប់ទៅវិញទៅមេកាចាងជួយរៀបការថាខ្ញុំមានការសំខាន់ណាមិនអាចចាំទៀតទេបើមិនដាក់ដឹងថាគឺជារឿងនោះហើយគឺប្រកាសជាជួបជាងយើងចង់ទូលច្បាស់លក់បន្តិចឯងទៅប្រាប់ភ្លាមទៅប្រអមម្ចាស់ទូមកគុំនិយាយតាមត្រង់ចុះពេលទេវតាហ្វានៅខាងក្នុងទើបតែសម្រួលអារម្មណ៍ព្រះមហាក្សត្រចានីល្អបន្តិចប្រអមម្ចាស់ចូលទៅពេលនេះមានតែសុយនោះទេយកល្អប្រអមម្ចាស់ជាងត្រឡប់ទៅវិញសិនទៅហេតុអីក៏យើងជួបម្ដាយខ្លួនឯងពិបាកដល់ថ្នាក់នេះឆាប់ទៅយកឆាប់កណាថ្លៃពិសេសមកសន្យានីប្រតិទុនហើយភ្លៀងធំពេកហើយនៅយូរយ៉ាងនេះទៀត
សុខភាពគេនឹងខ្សោយខ្លាំងណាស់យើងខ្លាចទូលមកគុំទូលតាមត្រង់ចុះប្រងម្ចាស់អួយគេប្រើល្បិចសាច់កម្មមហាក្សត្រចានេះមិនអាចចិត្តទុនបានទេបញ្ជាឃុំខ្លួនមិនរជ្ជការលីសោចបើល្មើមហាក្សត្រចានេះនឹងបាត់បង់អំណាចអស់ហើយសកម្មភាពព្រះមហាក្សត្រចានេះអ្នកផងសុទ្ធតែចាប់អារម្មណ៍ថ្ងៃក្រោយប្រកាសជាអាចគេនិយាយដើមបាល់ល្មើមហាក្សត្រចានីនឹងបាត់បង់អំណាចអស់ហើយសកម្មភាពព្រះមហាក្សត្រចានីអ្នកផងសុទ្ធតែចាប់អារម្មណ៍ថ្ងៃក្រោយប្រកាសជាអាចគេនិយាយដើមពេលនេះយើងមិនចង់ជួបគេទេយើងពិបាកចិត្តណាស់ទៅហើយគេនៅបង្ខំយើងទៀតទេអព្រះមហាក្សត្រចានីប្រអមម្ចាស់អើយអាចាប់ឡើងចាប់ហើយគេសែងទៅដំណាក់ប្រអមម្ចាស់ទៅអាយ៉ាប្រអមម្ចាស់អើយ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 ដល់ប្រកាយឡើងកុំ20ទូបង្គំប្រអមម្ចាស់អើយប្រអមម្ចាស់អើយរកខ្ញុំមែនទេមកនេះរកឃើញគេដល់ងាយយ៉ាងនេះអញ្ចឹងនាងទុកសម្ដេចអៅខៀវធម្មតាពេកហើយនាងប្រកាសជារកគេមិនឃើញនោះទេប៉ុន្តែខ្ញុំព្រមនាំនាងទៅចុះក្នុងដៃរបស់លោកហើយហេតុអីមិនសម្លាប់គាត់ចោលតែម្ដងទៅបើខ្ញុំសម្លាប់គេនាងនឹងស្អប់ខ្ញុំមួយជីវិតតើធ្វើយ៉ាងម៉េចទៅលោកព្រមដោះលែងគាត់ខ្ញុំចូលចិត្តកំហឹងនាងបែបនេះមានក្លិនឆ្អាបឈាមម្យ៉ាងនាងគួរទៅយល់ពីកម្រិតខ្ញុំហើយលោកគ្រប់ពាក្យសន្យាទេអ្នកផ្សេងខ្ញុំប្រហែលជាកុហកតែចំពោះនាងខ្ញុំនិយាយមែន
ជូនលោកតាសវត្ថភាពទៅកន្លែងចាស់ព្រះអង្គកំពុងតែរង់ចាំខ្ញុំខ្លាចតែជាអញ្ចឹងហើយណកាត់ពីប្រកបណាទី
មានពេលខ្លះខ្ញុំស្អប់មនុស្សល្អណាស់ដែលលោកត្រូវការមកហើយយ៉ាងម៉េចហើយអរគុណនាងហើយហ្វេជៀនយិនហូស៊ូនឹងឈាមខ្ចាត់តម្រៃទិញបានហើយទិញបានហើយបានហើយហងហួរនឹងអ៊ីធីងមួយមុខមួយតម្លឹងរងងំមួយយាមហើយចាំចាក់ឈាមខ្ចាត់តម្រៃចូលទៅចាបាត់ជីបចោះរបស់ខ្ញុំហើយប្រើកម្លាំង7ភាគវាយជីបចោះហ៊ូសៀនលោកត្រាំមិនបានទេកុំបារម្ភអីមានតែអញ្ចឹងទើបអាចសម្អាតឈាមជន់នៅក្នុងខ្លួនរបស់ខ្ញុំអលឺឡើងប្រុសក្មេងឈរលើបន្ទាយស្ដាប់ចម្រៀងយុវវ័យជិះនៅក្នុងទូកស្ដាប់ចម្រៀងទូកទៅឆ្ងាយឮសូរបាសាស្រែកហេតុអីធ្វើអញ្ចឹងចំពោះគាត់នាងស្រឡាញ់គេប្រាប់ខ្ញុំមកបានខ្ញុំប្រាប់នាងបើគុំតានាងគេអាចចេញពីសំណាក់អាខិលតែទេហ្វីជៀនខ្ញុំធ្វើនេះគឺជួយនាងទេដឹងទេពួកយើងមកកន្លែងនេះទៀតហើយក្រៅពីទីនេះខ្ញុំមិនដឹងតាណាទេខ្ញុំចូលចិត្តទីនេះធ្វើឲ្យគេស្ងប់ចិត្តទីនេះគឺវាអាចធ្វើឲ្យខ្ញុំស្ងប់ស្ងាត់នាងជានារីល្អម្នាក់មានចិត្តស្រោតបងគឺនាងជាអ្នកជួយជីវិតខ្ញុំខ្ញុំដឹងថាខ្លួនឯងគឺជាមនុស្សបាក់ណាមិនចាំបាច់លួងខ្ញុំទេនាងអាចជួយខ្ញុំបាន
ប្រកាសជាឆ្លងកាច់គ្រោះធំហើយມັນពិបាកទេខ្ញុំសើបច្បាស់ហើយតើចូលតែខ្ញុំមិនយល់សោះសំណាក់អាវខៀវមានលើយន្តច្រើនណាស់នាងចង់នាំខ្ញុំចេញមកមិនមែនជាការងាយនោះទេមកគេលោកដឹងថាខ្ញុំជាមនុស្សអាវខៀវគឺលោកសៀវផងប្រាប់ខ្ញុំលោកដឹងអស់ហើយហ្វាយៀនទោះជានាងនៅកន្លែងណាគឺជាមនុស្សអ្វីក៏ដោយនាងនៅតែជាហ្វាយៀនអមញ្ញពេលដែលខ្ញុំស្រឡាញ់ដូចជាធ្លាក់ចូលទៅក្នុងជ្រោះជ្រៃមួយអញ្ចឹងជុំវិញគឺងងឹតស្លុបសូមបីតែនៅក្នុងចិត្តក៏ងងឹតដែរនៅពេលនោះខ្ញុំលឺនាងហៅខ្ញុំខ្ញុំមើលឃើញពលឺមួយគឺនាងអស់ខ្ញុំចេញពីឋាននរកមកវិញលោកអញរស់ឡើងវិញជាវាសនារបស់លោកអត់តតងជាមួយខ្ញុំទេលោកខ្វៃខ្ញុំត្រូវតែជួបព្រះមហាសច្ចានីបើមិនចឹងទេនាំទុកដល់អ្នកផ្ទះរបស់ខ្ញុំទាំងអស់គ្នាហើយពេលខ្ញុំតែទិញថ្នាំបានសើបឲ្យលោកហើយគ្រូសាហួរអត់អីទេសេចក្តីប្រកាសរបស់មុននេះក៏បានហើយចាស់ដែរលោកកំរំអីថ្នាំទៅជាហើយខ្ញុំមិនចុកលោកថ្នាំទៅជាហើយខ្ញុំមិនចុកលោកលោកវៃអាយត្រូវទៅរកចំណីឬក៏នំទៅថ្វាយព្រះមហាក្សត្រយ៉ាងនេះទ្រង់ប្រតិទុននៅយល់ព្រមជួបខ្ញុំហើយរឿងនេះពាក់ព័ន្ធដល់ជីវិតរបស់តាខ្ញុំខ្ញុំទៅទៅសូមយកថ្វាយព្រះមហាក្សត្រយ៉ាងនេះរបស់ឲ្យបានទេរំខានហើយណាអរគុណហើយគឺព្រះអង្គម្ចាស់អ៊ុយថ្វាយព្រះមហាក្សត្រយ៉ាងនេះចាព្រះមហាក្សត្រយ៉ាងនេះនេះគឺជាដំឡូងនឹងនំសណ្តែកក្រហមដែលព្រះមហាក្សត្រយ៉ាងនេះសពតិព្រះអង្គម្ចាស់អ៊ុយចិត្តបានមែនយើងយល់ច្រឡំលើគេស្មានមកដល់ថាច្រើនឆ្នាំយ៉ាងនេះគេនៅចាំថាយើងធ្លាប់ធ្វើនំសណ្តែកក្រហមដែលយើងធ្វើឲ្យគេនឹងព្រះអង្គសោយមកសាច់ចានីប្រយ័ត្នឆ្នាំពុលហាអានេអូសុំទូហើយអើព្រះមហាក្សត្រយ៉ានីសំដងហើយទៅទូលមកគុំអត់ទាន់មហាក្សត្រចានីអត់មានលៀបទៀតទូលមកគុំលឺថាព្រះម្ចាស់អួយគេចាត់គេយកនំនេះមកយល់ថាមិនស្រួលហើយទើបប្រញាប់មកភ្លាមតែម្ដងពិតជាស្មានមិនដល់ថាមហាក្សត្រចានីអាចស្រ័យឲ្យទ្រង់ហើយហើយចុះហេតុអីក៏ទ្រង់នៅធ្វើរឿងអំពើបាបបែបនេះទៅវិញយើងក៏ស្មានមកដល់ថាគេចង់សម្លាប់យើងដែរហេតុអីបានជាគេធ្វើអញ្ចឹងតើមេខ្លងសម្ងាត់ដែលយើងកំពុងតែរកតាំងពីដើមមកនោះគឺជាគេមែនទេគឺគេហ៎ដាក់ថ្នាំពុលនៅក្នុងនំបំពុលមហាសាជានីនេះគឺជាទូកបាត់មហាសាជានី
ចិត្តក្បត់ជាស្ដាយណាស់តើអើយដើម្បីរាជការដើម្បីព្រះអង្គសូមដាក់ទោសគេទៅចុះសេនាប្រមចាស់អើយត្រូវគេចាប់ឃុំឃាំងព្រោះចាញ់ល្បិចកលហ្វាំងស៊ីខ្ញុំយល់ថាហ្វាំងស៊ីគឺជាមន្ត្រីក្បត់ទី3តើនៅក្នុងរឿងនេះតាន់សុងកាន់ទទួលអង្គអ្វីដែរតើតាំងពីពូខ្ញុំសហការគ្នារកកូនសោនោះមកក្រៃខ្នងតែងតែមានស្រមោលមើលបើសិនជាអង្គទៅតាន់សុងជាមនុស្សរត់បូតជាអ្នកធ្វើទៅវិញនោះចាំពិតជាគួរខ្លាចពេកហើយប៉ុន្តែខ្ញុំយល់ថាមនុស្សសេចក្តីនារបស់នាងចំពោះខ្ញុំគឺមែនទេតាន់ហ្វុងបាត់សូនឈឹងស្ដេចអន្ទ្រីមីក៏ត្រូវគេសម្លាប់កូនសោពីគេត្រូវគេលួចបាត់ពូមិនឡើយត្រូវគេលួចបាច់ឈ្មោះសិទ្ធហ្វាស៊ីវជាអ្នកធ្វើបាសិនជីមន្ត្រីទាំងពីរទៀតសិទ្ធស្លាប់ទៅហើយនោះជាងហ្វាស៊ីវអាចគឺជាមីខ្លោនៅក្នុងអាបាយកោះទាំងនេះគេមួយបង្កាច់ក្រងម្ចាស់អួយតើទទួលបញ្ជីពីរាជវងដែរទេបំពល់ស្ដេចសំឡំព្រះអង្គម្ចាស់ស៊ីបង្ខំព្រះអង្គម្ចាស់ជិញក្បត់លោកនេះដោយសារតែបានបារមីមហាក្សត្រចានីទើបអាចរកឃើញព្រះអង្គឡើងវិញប៉ុន្តែទង្វើរបស់ព្រះអង្គម្ចាស់អួយលើកនេះពិតជាធ្វើឲ្យយើងឈឺប្រទេញណាស់ហេតុអីក៏គេអកតញ្ញូបែបនេះមិនក៏យើងបង្កើតកូនប្រុសបែបនេះយើងពិតជាមិនគប់បីចំពោះដូនតាមែនក៏មិនគប់បីចំពោះនឹងស្ដេចអង្គមុនដែរណាទូលបង្គំជុលពីអារម្មណ៍របស់មហាក្សត្រយ៉ានីគេថានៅជាមួយមនុស្សខូចរៀនខូចបើចង់បន្ទោសគួរតែបន្ទោសហួរមិនលើហើយនឹងលូសៀវហ្វុងពួកគេញុះញង់ព្រះអង្គម្ចាស់រាល់ថ្ងៃទើបធ្វើឲ្យព្រះអង្គម្ចាស់ធ្វើអំពើខុសល្ងង់ខ្លៅចឹងទៅទេរឿងនេះយើងដឹងច្បាស់ជាងអ្នកណាទាំងអស់លូសៀវហ្វុងនឹងហួរមិនលើគ្រាន់តែជាមូលហេតុមួយតូចតែប៉ុណ្ណោះព្រះអង្គម្ចាស់អួយយល់ថាយើងស្រឡាញ់ព្រះអង្គជាងទើបស្អប់យើងនឹងព្រះអង្គយ៉ាងនេះពិតជាប្រទេសផ្ដាសណាស់ព្រះអង្គត្រឡប់មកវិញហើយមហាក្សត្រយ៉ានីគឺអាចពឹងផ្អែកទៅលើព្រះអង្គទូលបង្គំនឹងពឹងផ្អែកទៅលើមហាក្សត្រយ៉ានីដែរគេនិយាយដើមលោកច្រើនណាស់យើងជឿលោកផងសង្ស័យលោកផងតែនិយាយរួមទៅអ្នកដែលជួយយើងបានគឺជាលោកយើងសម្រាប់ចិត្តប្រទៀនរង្វាន់ឲ្យលោកណែណែជួយចែករំលែកទុកផ្វាយមហាក្សត្រចាននេះគឺជាទូរនីតិរបស់ទូលមង្គមទូលមង្គមមានគុណសម្បត្តិអីទៅបានហើយយើងនៅមិនដឹងពីចរិតលោកទៀតឯងបើយើងមិនប្រទៀនបន្សាយលោកទេលោកចាញ់ពីដំណាក់នេះហើយនឹងរិះគន់ទូលមង្គមអញ្ចឹង
យើងឲ្យលោកចូលដំណាក់រាជពេទ្យធ្វើជាអនុប្រធាននិងប្រធានមាន 1,000 ដំឡឹងយ៉ាងមិនដែរទូលបង្គំអត់លុបលុនអីទេមិនខ្លាចព្រះមហាក្សត្រយ៉ាងនេះសោយទេដូនតាទូលបង្គំសុទ្ធតែជារាជថោកទូលបង្គំគាត់អត់ចង់ល្បីឈ្មោះសង្ឃឹមថាចាប់ពីពេលនេះតទៅការពារគ្រួសារហ្វាគ្រប់ចំនួននិងបំភ្លឺមុខមាត់ដូនតាសូមអក្សត្រយ៉ាងនេះអនុទូលបង្គំប្រទានឋានៈរាជគ្រូមួយអញ្ចឹងទូលបង្គំយល់ថាអរុណនៅគឺមានន័យបន្តិចហើយគឺទូលបង្គំចង់បានរាជគ្រូឋានៈរាជគ្រូគឺស្មើនឹងតំណែងព្រះអង្គម្ចាស់តំណែងរាជគ្រូគឺត្រូវការគុណសម្បត្តិធំណាស់លោកលុបលុនពេកហើយឲ្យយើងបកស្រាយពួកមន្ត្រីយ៉ាងនេះទៅមហាក្សត្រយ៉ាងនេះទូលបង្គំព្យាបាលព្រះអង្គនិងព្រះកាយនៅជួយព្រះអង្គចេញពីអ្វីដែលរបស់ហួរម៉ាន់លូនិងលូស៊ីហ្វុងទៀតថែមទាំងចាប់បានប្រងម្ចាស់អួយបំពល់មហាក្សត្រយ៉ាងនេះទៀតតើទៅវិញរបស់ទូលមកគុំនេះមិនចាប់ទុកថាគុណសម្បត្តិធំធេងមួយយ៉ាងវិញលោកនិយាយត្រូវតែបើប្រទានឋានៈអរិយគ្រូនៅមានទៀតព្រះមហាក្សត្រយ៉ាងនេះដឹងហើយទូលមកគុំចង់ធ្វើមន្ត្រីនេះគ្រាន់តែចង់បង្អួតមុខមាត់នៅមុខអ្នកស្រុកភូមិតែប៉ុណ្ណោះទូលមកគុំអត់មានកម្រិតជួយជាអរិយកិច្ចអ្វីទេព្រះមហាក្សត្រយ៉ាងនេះត្រូវតែជឿជាក់លើទូលបង្គំចេះចោះចាំយើងស្ដាប់យោបល់មន្ត្រីចាស់ចាស់ទាំងប្រមាណអ្នកសិនណាហើយចាំឆ្លើយតបប្រាប់ទៅទៀតការពិតមហាក្សត្រចាស់នេះគឺបារម្ភពីទស្សនៈរបស់ពួកមន្ត្រីទាំងអស់នោះតើអញ្ចឹងទូលបង្គំចង់ដឹងថាក្នុងចំណោមពួកគេមានអ្នកខ្លះអាចជួយព្រះអង្គបានជាច្រើនដងទៅបើមហាក្សត្រចាស់នេះរកបានម្នាក់នោះអញ្ចឹងទូលបង្គំលែងទៀមទាអ្វីទៀតហើយមែនហើយគឺយើងរកឯងហ្នឹងអរគុណហើយពេទ្យទេវតាជូបអាក្រន់ហើយអរគុណអរគុណតាមរឿងអីនេះមានរឿងស្អីហ្នឹងអខ្ញុំទៅស្អីហ្នឹងអ្នកបន្ទាប់លាវហួរឲ្យរវាន់អរគុណហើយពេទ្យទេវតាអរគុណពេទ្យទេវតាអីទេយកទៅនេះគឺជារបស់ខ្ញុំអានេះគឺជារបស់ខ្ញុំអរដែលបើមិនគ្រាន់ទេយកអានេះក៏បានដែរណាព្រះអង្គយ៉ាងម៉េចហ្នឹងគ្រាន់តែគ្រូពេទ្យធម្មតាម្នាក់ប៉ុណ្ណោះហ៊ានប្រហើននៅក្នុងរាជវាំងផងតើគេចង់ធ្វើស្អីអូតែគឺព្រះនេះគឺជាបធោតតឹបឲ្យយើងគឺថាចង់បានដែរព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ព្រះអង្គម្ចាស់អូយទូលបង្គំមកមើលព្រះអង្គម្ចាស់ហើយទ្រង់ចំមែនអីក៏ម្នាក់ឯងខ្លាំងម្ល៉េះអីព្រះអង្គម្ចាស់ដឹងថ្មីដៃទូលបង្គំហើយយើងមិនដឹងល្បិចការរបស់លោកតាំងពីដំបូងយើងមិនចោះចាញ់លោកទេតែយើងពមានលោកមិនហ៊ានធ្វើបាបមេដាស់របស់យើងយើងមិនលើកលែងឲ្យលោកទេលែទ្រង់កំភៃទូលបង្គំយើងអាចធ្វើបាបមហាក្សត្រយ៉ាងនេះទៅទូលបង្គំនៅពីលើព្រះមហាក្សត្រយ៉ាងនេះដំឡើងបុណ្យសាឲ្យទូលបង្គំតាហ្វាំងស៊ីលោកគំសមាសម័យឯមូលបកាច់យើងបែបនេះថ្ងៃណាមួយឯគង់តែស្លាប់ក្នុងដៃរបស់យើងទីយើងទៅពីនេះឯសហការគ្នាបានទ្រង់ចង់បានខ្លួនតានហ្វុងទូលមកគុំធ្វើបានតើទ្រង់ចង់បានបេះដូងរបស់នេះទូលមកគុំក៏អាចធ្វើបានដែរទូលមកគុំគឺចង់សហការជាមួយទ្រង់ដោយស្មោះតែទ្រង់បែរជាឈរទៅខាងលូសៀវហ្វុងបបាក់មុខរបស់ទូលមកគុំទៅវិញឥឡូវនេះស្គាល់ថ្មីដៃរបស់ទូលមកគុំហើយហឹម
អូអ្នកក្លាហានលូលោកបើហើយនេះគឺជាផែនទីកូនសោនៅសេបៃក្បាលដែលលោកត្រូវការខ្ញុំរៀបចំឲ្យលោកអស់ហើយទុកចិត្តចុះខ្ញុំប្រកាសជាជួយប្រំចានចាចេញមកហ្វាន់ស៊ីប្រកាសជាបង្ខូចទ្រង់បើមហាក្សត្រយ៉ាងនេះនៅជាលើកទីនោះព្រះអង្គប្រកាសជាមានគ្រោះថ្នាក់ហើយហ្វាន់ស៊ីពិតជាក្របែតពួកលោកចេញពីរាជវាំងទៅតាមទិសខាងត្បូងរហូតទៅខ្ញុំចាំទទួលនៅទ្វារក្រុងអង្គរដែលយាមទ្វារព្រះអង្គខ្ញុំសុកបានរួចអស់ហើយលោកចូលទៅចំពេលដល់ពួកគេដូវវិញគ្នាណាលើមានបជាទ្វារខាងអាគ្នេយ៍ត្រូវការពីតាំងតែងពួកឯងត្រូវឆាប់ទៅជួបជុំគ្នានៅទ្វារអាគ្នេយ៍បានលោកម្ចាស់យ៉ាងម៉េចនឹងមានសកម្មភាពអ្វីដែរទេអត់មានទេទៅក្នុងមើលមើលបាទប្រមចាលូស៊ីហ្វុងមកកថាណេះទៅតាមមកក្រមចាល្អសាច់មែននេះមិនមែនជាផ្ទះបាយទេអាចចិញ្ចោតាមចិត្តយ៉ាងម៉េចទៅលងហ្វេរៀបចំសេះរួយហើយខ្ញុំមិនតែទេឆាប់ទេទោះជាចាក់ចិញ្ចក៏ត្រូវចាក់ចិញ្ចដល់បាយចំហដែរយើងមិនបានបំពល់មេដាទេរឿងនេះលោកដឹងហើយតើបើពេលនេះយើងរត់បាត់គឺបញ្ជាក់ថាយើងធ្វើប៉ិនមែនយើងត្រូវបញ្ជាក់ថាខ្លួនឯងគឺស្អាតស្អំប្រមចារតីបើចឹងទុំកុំមកធ្វើទេទោះជាមិនដាស់ដាក់ទោះប្រហារជីវិតយើងក៏យើងមិនប្រឆាំងដែរមានតែចាំចិត្តក្រោយចាំសងគុណមេដាចុះប្រមិត្តដាស់ល្ងងប្រសូតបុតមកក៏ល្ងងដូចគ្នាមិនអាចថាមេដាយើងចឹងទេមេដាក៏ត្រូវមនុស្សថោកទាបនោះពពួកដែរពេលនេះក្រៅពីលោះអត់មានមនុស្សណាដែលយើងអាចជឿជាក់បាននោះទេពួកគេសិតក្បត់យើងទាំងអស់មកចឹងតែជាមួយខ្ញុំទេលូស៊ីហ្វុងហៅលោកមកគឺចង់ឲ្យលោកធ្វើការងារមួយលោកឆាប់ចូលរៀបចំប្រកួតសម្បត្តិនេះឲ្យមានដាយើងការងារនេះគឺមានតែលោកទេដែលអាចធ្វើបានមហាសត្យានីជាថាតតសម្បត្តិរបស់ប្រមជាហើយនោះមហាក្សត្រយ៉ាងនេះប្រកាសចិត្តនឹងច្បាស់ពីបាត់អក្រិតរបស់ហ្វាស៊ីវគេនៅមូលបង្កាច់ហ្វាស៊ីវទៀតធ្វើឲ្យយើងអស់សង្ឃឹមណាស់ក្នុងសម្បត្តិថាតាន់ហ្វុងត្រូវហ្វាស៊ីវចាប់គឺត្រូវសើបជាបន្ទាន់គេហ៊ានយកជីវិតមកធានាឃាតករហ្វាស៊ីវក្រាន់តែរឿងដែលគេដាក់ថ្នាំពុលនោះក្រាន់តែប៉ុណ្ណឹងយើងលែងជឿសម្ដីគេទៀតហើយមហាក្សត្រយ៉ាងនេះប្រមជាត្រូវគេមូលបង្កាច់បាយចំអំពើមហាក្សត្រយ៉ាងនេះមែននោះអញ្ចឹងចង់ដាក់ថ្នាំអំពើនៅក្នុងចំណីរបស់ខ្លួនដែរទីត្រង់សុខចិត្តទទួលទោសសុខចិត្តប្រហាជីវិតក៏មិនព្រមរត់ទៅរត់ទុំគុំ
ទោះបីជាមហាក្សត្រយ៉ាងនេះមិនជាជាលើទ្រង់ប៉ុន្តែតានហ្វុងរំព្រួយគឺជាការពិតតានហ្វុងពិតជាមានគ្រោះថ្នាក់ពិតមែនមានតែមហាក្សត្រយ៉ាងនេះទេដែលអាចជួយបាននោះមហាក្សត្រយ៉ាងនេះជឿប្រមចាំទេបើសិនជាគិតទៅក៏មិនមែនជាហ្វាំងស៊ីទេនោះទូមកគុំទទួលទោសជំនួសតានហ្វុងពិតជាមានគុណចំពោះយើងមែនតែពូឯងនៅតែថាគិតទៅក៏ជាហ្វាស៊ីទៀតឯងត្រូវហើយហ្វាស៊ីព្រោះតែមានសមត្ថភាពទើបយើងប្រើប៉ុណ្ណឹងក៏ពួកលោកចំណែនដែរគាត់ពិតជាក្អេងក្អាំងតិចមែនតែបើពូឯងទុកភាពក្អេងក្អាំងរបស់គាត់ជាការក្បត់នោះអញ្ចឹងឯងលើកដំកើងគាត់ពេកហើយមកសិតយ៉ាងនេះកុំងៃហ្វាស៊ីសបកក្រៅធ្វើពុតជាល្ងងប៉ុន្តែគេលះពុតមានមហិច្ឆតាធំណាស់មើលទៅគេមានអំណរមឡោះនោះទេលូស៊ីហ្វុងអាយប៉ះចំណុចទីនេះមែនខ្ញុំដើរលេងយូរយ៉ាងនេះលោកទើបតដាររកខ្ញុំឃើញទីមែនទេមើលទៅសមត្ថភាពរបស់លោកមិនខ្លាំងខ្លានោះទេសមត្ថភាពខ្លាំងក៏វាមិនអីដែរទៅនៅអាចរកលោកឃើញដល់ដែរនោះតាមមែនទេមកសាប់យ៉ាងនេះកុំខ្លាចទូលបង្គំនឹងចាប់លូស៊ីហ្វុងដោយផ្ទាល់ដៃតែម្ដងអីលូស៊ីហ្វុងណែ缺